សូមស្វាគមន៍មកកាន់ឆានែលព័ត៌មានប្រចាំថ្ងៃចាំមើលមកជួបគ្នាជាថ្មីម្ដងទៀតហើយចាននៅព័ត៌មានមួយដែលតាក់ទិនជាមួយនឹងតារាកូរ៉េចាតែមានចំណងជើងថាក្រៃពីអាជីពសិល្បៈដ៏អស្ចារ្យហើយសូមមាននៅចេះធ្វើរឿងដល់ពិសេសបែបនេះទៀតចាអញ្ចឹងចង់ដឹងថាគាត់ធ្វើរឿងដល់ពិសេសយ៉ាងណាខ្លះទៅបងប្អូនចាសសូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយសិនណាចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលលីងខ្ញុំផងដែរចាអញ្ចឹងដើម្បីកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាប្រិមត្តដែលនិយមតាមដានអំពីតារាខេបហបប្រកាសជាបានជ្រាបហើយអំពីតារាកូរ៉េស្រីចាវ័យក្មេងដល់18ឆ្នាំសូមីចាដែលត្រូវបានគេចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរូបសម្រស់ចាដល់គួរឲ្យស្រឡាញ់និងទាក់ទាញរប
បេះដូងแฟนๆចាបានមិនតិចអ្នកនេះទេដោយសារតែនាងមានសមត្ថភាពក្នុងសិល្បៈផ្នែករួមចាបានយ៉ាងរស់រវើកនិងមានសម្លេងពីពិភពផងចាប៉ុន្តែក្រៅពីជំនាញសិល្បៈដ៏សម្បូរបែបនោះស៊ូមីចាក៏បានធ្វើរឿងមួយឲ្យមហាជនភ្ញាក់ផ្អើលនិងគួរចិត្តគ្រប់គ្នាគូបញ្ជាក់ថាស៊ូមីចាក៏ធ្លាប់មានជំនាញផ្នែកគំនូរចាដោយគូរូផ្នែកជាច្រើនជាស្ដែងថ្មីៗនេះតារាវ័យក្មេងរូបនេះបានច្នៃម៉ូដលើកាបូបចារបស់នាងដែលដាក់បន្ថែមភាពតាក់ទាញជាមួយគំនូររូបតុក្កតាយូនីខនចាដែលជាគំនិតថ្មីរបស់នាងផ្ទាល់តែម្ដងចាអ្វីដែលពិសេសនាងបានជ្រើសយកកាបូបចាប្រេនឡាបេលូវីសប៊ូតុនចាដែលមានតម្លៃរហូតដល់ទៅ7000ដុល្លារចាមកបន្ថែមនៅរូបតុក្កតាបែបនេះតែមើលចាមើលការធ្វើបែបនេះធ្វើឲ្យកាបូបនោះមើលទៅខ្ជូតជាងមុនបានមួយកម្រិតចឹងអ្នកមិញបន្តពីបានឃើញនៅស្នាដៃរបស់ស៊ូមីហើយចាធ្វើឲ្យแฟนៗបញ្ចេញមតិសរសើរដល់រូបនាងយ៉ាងខ្លាំងចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែ